ឮអីខ្ញុំអត់តលិញអត់តលិញមើលព្រះអង្គថាកុំឲ្យបៀតបៀនគ្នាខឹងស្អប់គ្នាបន្តិចតួចប្តឹងប្រដងគ្នាទីណាត់ទីណែងហើយសត្វសោតសូមឲ្យសត្វក្នុងសង្សារវត្តបានសេចក្តីសុខមិនសត្វសងក្នុងសង្សារវត្តទេឲ្យបានសេចក្តីសុខទេឲ្យតែអ្នកនៅជាប់លបងគ្នានឹងសុខទោះបានណាឮអីឮអត់ទេអាមឮអីញាតញោមនឹងអាត្មាឮសោតមិនខុសទេពាក្យហ្នឹងតែវាហួសវិស័យថាសូមសត្វក្នុងសង្សារវត្តបានសេចក្តីសុខណែញោមញោមអើយអើយអ្នកកប់ស្រូវថាបើមុននឹងចង់ឲ្យសត្វក្នុងសង្សារវត្តនឹងបានសេចក្តីសុខសូមត្រឹមឲ្យសត្វដែលនៅជុំវិញរបងផ្ទះយើងបានសុខសិនទៅឲ្យតែសុខអ្នកជុំវិញយើងសិនទៅសុខហ៎មែនមែនតែមាត់សូត្រថាសូមឲ្យសត្វក្នុងសង្សារវត្តបានសេចក្តីសុខមន់ចូលផ្ទះបន្តិចគប់គ្នាបាក់ដៃបាក់ជើងហ៎ម៉េចអាហ្នឹងមើលជ្រូកចង់ថាឲ្យទេយើងហ្នឹងហ៎ញោមណាសូមឲ្យសត្វទាំងឡាយបានសេចក្តីសុខសូមឲ្យសត្វក្នុងសង្សារវត្តរួចចាកផុតទុក្ខមន់ឡើងកាយស្រូវខ្វោខ្វោខ្វោដេញសូសូមិនសូសូមិនចាញ់ទាញស្បែកជើងខ្វោគប់វម៉ាំងបាក់ជើងមន់មួយមែនទេធ្លាស់ទេហើយញាតញោមមើលមន់ជ្រុកឆ្កែឆ្មាមន់ទានឹងមិនសัตว์ក្នុងសង្សារវត្តហើយយើងទៅរកសัตว์ក្នុងសង្សារវត្តឯណាទៀតញោមព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាអាជ្រុកមន់ទាឆ្កែឆ្មាកបីគោឯហ្នឹងសត្វតសัตว์ក្នុងសង្សារវត្តតាសត្វតសัตว์ដែលត្រូវឆ្លងសត្វដែលធ្លាប់ហែលឆ្លងនៅសេចក្តីទុក្ខសុខជាមួយយើងព្រះអង្គសម្ដែងថាអត់មានមនុស្សអីមនុស្សរហូតទេមើលអាចថាមកពីនេះមនុស្សទៅវិញសត្វអីចឹងទៅដោយអំណាចអកុសលកម្មអីចឹងទៅញាតញោមមើលហើយយើងដឹងហើយយើងថាសូមឧទាហរណ៍ចោះណាមិនមែនចង់ថាម៉េចទេឧទាហរណ៍ថាញោមស្រឡាញ់មិត្តភក្តិម្នាក់ស្រឡាញ់ជាទីស្រឡាញ់រាប់អានគ្នាស្និទ្ធស្នាលហ្នឹងមិត្តភក្តិញាតញោមណាញោមឧទាហរណ៍ថាមិត្តភក្តិញាតញោមណាផ្ទះក្បែរគ្នាណាមួយចឹងហើយថាស្រឡាញ់គ្នារាប់អានគ្នាណាហើយស្រាប់តែពេលគាត់ស្លាប់ទៅចេះយំស្ដាយមិត្តភក្តិអីចឹងទៅហើយស្រាប់តែពេលគាត់នឹងអត់បានធ្វើបន់ឬក៏ភ្លាត់សតិណាមួយគ្រឹបស្លាប់ព្រុះទៅកើតជាសត្វជ្រូកឯនោះហ្នឹងឬក៏ស្លាប់ព្រឹបទៅកើតជាមន់ក្បែរហ្នឹងញោមហើយតែពេលមន់ហ្នឹងមន់មិត្តភក្តិកើតមកហើយតែពេលកាលតែពីជាតិមុនស្រឡាញ់គ្នាណាបដូរជាតិព្រឹបគាត់តែកាយស្រូវគប់ភុះម៉េចអាហ្នឹងញាតញោមត្រូវដឹងថាអាចប៉ះញាតញោមប៉ះញាតក្នុងសង្សារវត្តរបស់យើងណាញាតញោមហ្នឹងហើយយើងគប់មន់គប់ទីឯហ្នឹងគិតផងញាតញោមម៉ៃញាតក្នុងសង្សារវត្តយើងគិតទី1ថាទី1ញាតក្នុងសង្សារវត្តទី2យើងគិតថាមន់ទីហ្នឹងបើកាលណាដែលយើងបៀតបៀនវាខូចសិលយើងណាឮហ៎ញាតញោមឮហ៎ហើយតើកាលណាដែលយើងទៅបៀតបៀនសត្វញាតញោមគិតថាម៉េចបងញាតញោមឈ្មោះថាសន្សំទៀតទេមិនដាច់សន្សំមិនចឹងអត់បានសន្សំបងទេពេលហ្នឹងគណៈចិត្តហ្នឹងបាបឧទាហរណ៍ញាតញោមពេលនេះស្កឹមស្កៃមកនាំគ្នាស្មឹងស្មាតនាំគ្នាស្ដាប់ពធាថ្មសំដែងចឹងទៅពេលមកគណៈមួយម៉ោងហ្នឹងតិចចិត្តស្ងប់អត់មាននឹកឃើញរឿងអ្នកណាមកប្រកខិតបកូនលបងផ្ទះអីអត់ទេមែនទេ
មកពេលហ្នឹងឲ្យស្ងប់អើយស្ងប់ណោះអាហ្នឹងពេលហ្នឹងសំបនណាហើយតែពេលទៅវិញហ្នឹងអ្នកណាម្នាក់ធ្វើអីមិនគប់ចិត្តមិនគប់ហឫទ័យញាតញោមហ្នឹងទៅខឹងឆេវមកដាច់មកគណៈហ្នឹងឯងព្រោះគណៈចិត្តវាប្រព្រឹត្តទៅរហូតអញ្ចឹងតែគ្រាន់តែថាបើគណៈចិត្តហ្នឹងវាជាចិត្តល្អបនកើតហ្នឹងគណៈចិត្តបនណាហើយតែពេលគណៈចិត្តហ្នឹងគិតទៅខឹងស្អប់អ្នកដតីអីអីចឹងទៅបាបហ្នឹងញាតញោមអញ្ចឹងកុំឲ្យគណៈចិត្តនៃការសន្សំបនរបស់យើងហ្នឹងដាច់ឲ្យសោះហ្នឹងលឺហេញាតញោមលឺហេហ្នឹងសំរហូតចឹងទៅបើថាជាមួយសត្វហ្នឹងមេត្តាមេត្តារហូតចឹងទៅបើមន់គ្នាកាយស្រូវចឹងទៅយើងកំណត់ដឹងក្នុងចិត្តថាធម្មតាមន់វាត្រូវតែចឹកវាត្រូវតែកកាយចឹងហើយពួកវាគ្នាមានស្អីមានតែជើងសម្រាប់កាយហ្នឹងឯងមែនទេហើយធម្មតាមន់បើគ្នាមិនឃ្លានស្មើគ្នាទៅកាយទេទៅដេកចំណាបាត់ទៅឲ្យមន់នោះមែនទេហើយអ្នកខ្លះហ្នឹងអត់អីឆ្លោះជាមួយតកែទៀតនោះមែនទេឆ្លោះជាមួយតកែអាគ្នាហ្នឹងវាធម្មជាតិរបស់តកែវាត្រូវតែក្អកកាហែមតកែឯងហ្នឹងទៅគប់គ្នាមួយស្បែកជើងធ្លាក់ដីបានទៅហើយធម្មជាតិតកែវាអញ្ចឹងលឺឯងញាតញោមហើយយើងថាអូអ្នកខឹងតកែដេកមិនបានឯងមកពីអាតកែចង្រៃយកហ្នឹងខឹងអញ្ចឹងទៅធម្មតាតកែអញ្ចឹងណាញោមយ៉ាងម៉េចញោមដឹងតកែហ្នឹងអាម៉េចទេតកែហ្នឹងវាក្អកកាហែមអញ្ចឹងតរហូតធម្មជាតិដូចអីទៀតដូចពស់វែងអញ្ចឹងតាមពិតវាមិនស្ពាយពឹសមកឯណាធម្មជាតិវាមានពឹសអញ្ចឹងហើយយើងទៅខឹងពស់វែងខឹងអីមិនណោះលឺឯងញោមអាហ្នឹងយើងត្រូវដឹងថាធម្មជាតិយើងចម្រើនមេត្តាទៅបានសេចក្តីសុខខ្លួនយើងទេណាអ្នកមានមេត្តាដេកលក់ស្រួលណាស់ញោមអ្នកមានមេត្តាស្ងប់ចិត្តត្រជាក់ចិត្តស្រឡះស្រឡំក្នុងចិត្តអត់មានតបប្រមល់ក្តៅក្រហាយតបប្រមល់ទល់បធូរអីទេណាអ្នកបងសំដែងបងសំដែងថាអ្នកមានមេត្តាដេកលក់ស្រួលឮអីញោមអ្នកមានមេត្តាក្រោកឡើងក៏ស្រួលអ្នកមានមេត្តាកំពុងដេកលក់យោសាប់ល្អញោមចង់យោសាប់ល្អហ៎តែខ្ញុំកុំចាក់កតុយលេងណាបងសំដែងថាបងសំដែងមុនដំបូងទី1បងសំដែងថាអ្នកមានមេត្តាចនិចដេកលក់ស្រួលញោមចង់លក់ស្រួលហ៎តែអញ្ចឹងមានមេត្តាណាទី2បងសំដែងថាអ្នកមានមេត្តាក្រោកឡើងក៏ស្រួលខ្លួនទី3អ្នកមានមេត្តាដេកមិនចសប់មានន័យថាដេកស្កប់ស្កល់ឮហ៎ញោមតែឡើយបើបងសំដែងទី4ថាអ្នកមានមេត្តាបើដេកចសប់ក៏ចសប់ល្អឮហ៎ញោមឮហ៎អ្នកមានមេត្តាបានជាទីស្រឡាញ់នៃមនុស្សនិងទេវតាទាំងឡាយអ្នកមានមេត្តាបានជាទីរាប់អានរបស់អមនុស្សទាំងឡាយអ្នកមានមេត្តាបានជាបុគ្គលត្រូវបានពពួកអមនុស្សពពួកទេវតាទាំងឡាយពពួកញាតិទាំងឡាយថែរក្សាញាតិញោមអ្នកមានមេត្តាចុងក្រោយទី10ហ្នឹងបុគ្គលអ្នកមានមេត្តាគឺរមែងទៅកាន់សុគតិភពជានិច្ចនិរន្តរតទៅអនុមោទនាញាតិញោមមានមេត្តាណាញាតិញោមមានមេត្តាដេកលក់ស្រួលមានមេត្តាក្រោកឡើងក៏ស្រួលមានមេត្តាដេកអត់យសោមានមេត្តាដេកយសោល្អមានមេត្តាមនុស្សទេវតាស្រឡាញ់បីបាច់ថែរក្សាមានមេត្តាទៅកម្មសុគតិភពជានិច្ចចឹងតែ
ឮអីញាតិញោមចឹងការយើងចម្រើនមេត្តាចម្រើនខន្តីចម្រើនសច្ចៈចម្រើនករុណាចម្រើនមុទិតាឧបេក្ខាសពគ្រប់បែបយ៉ាងនឹងឈ្មោះថាអាចេណังគឺការសន្សំបុណ្យណាគឺការសន្សំបុណ្យដោយញាតិញោមចឹងឯពេលល្ងាចទទួលប្រសង់សូត្របុណ្យចប់ហើយឥឡូវថ្មទេសចិត្តចប់ទៀតហើយអាហ្នឹងមកវគ្គមកវគ្គចឹងទៅលោកទេសចប់ញាតិញោមមានអីបបោឲ្យបាយខ្ញុំបើចប់ខុសទៀតមកទេសភូមិហ្នឹងញឹកដែរចេះតែច្រឡំដឹងតែភូមិហ្នឹងហូបតែនំបញ្ចុកដែរលឿញោមញោមអាលោកទេសចប់ទទួលនំបញ្ចុកញាតញោមមកចូលបន់មកស្ដាប់ធម៌មកជាអធិបតីបន់ហ្នឹងទៅហើយសត្វតនៈមានសិលនេះទាំងអស់គ្នាហ្នឹងហ៎ថ្ងៃនេះថ្ងៃអបោសពផងញោមណាបើថាបានហើយបើថាមានឱកាសហើយនឹងលើកជូនគាត់យកប៉ុនណាឮអីខ្ញុំហើយយាយៗអបោសតមិនណែច្រើនណែអបោសតមានណែណាច្រើនដែរមកកដំនេះសិតតសិល8ខ្ញុំណាសិតតសិល8សិតអបោសតផុតពីនឹង5ហ្នឹងក៏បានប៉ុនដែរមិនសមទេញាតិញោមមើលហើយមើលញាតិញោមសិតតតកណីយបកុលរបស់ញាតិញោមទាំងអស់សិតញោមផងញោមទាំងអស់ពេលហ្នឹងឱកាសញោមធ្វើប៉ុនណាលើកនំបញ្ចុកអូអត់បានទេសិល8ណែណាណាមិនដាក់អីអីទៅដោះកោឆៅឯម្នាក់កំប៉ុងហ្នឹងហ្នឹងជូនភេសជ្ជៈគាត់ហូបចឹងទៅអ្នកសិល8តិចច្រឡំឡើងតុកនំបញ្ចុកគេដែរចាស់ឮអីញោមម្នាក់នោះអាត្មាចង់អសើចគាត់ហ្នឹងគាត់ភ្លេចខ្លួនហ៎គាត់ចិត្តខ្នោឲ្យចៅហើយថ្ងៃហ្នឹងថ្ងៃអបោសតឲ្យគាត់សិល8ហ៎ចិត្តចឹងទៅមានណាគាត់ចិត្តគេចង់ដឹងអាខ្នោនោះផ្អែមមកដាក់ផ្លោមចិត្តណាអស់ខ្នោហើយជា4 10ក្របហើយគាត់នឹកអូអញសិល8ស្រាច់បាត់ហើយហើយគាត់ទេវសុធម៉ាគុណចាស់ខ្ញុំកណាភ្លេចខ្លួនមិញអស់ខ្នោ3 4ក្របឥឡូវមិនអីសិលខ្ញុំកណាសិលខ្ញុំឯងហ្នឹងនៅអីទៀតបើអស់ហើយហ្នឹងបើប្រមាណម៉ាត់ហើយតែគាត់ថាมันមានចក្តីប្រមាថអាហ្នឹងវាជាសតិសមោសាភ្លេចអីចឹងទៅវាយកធ្វើម៉េចបើភ្លេចបាត់ទៅហើយនឹងខ្ញុំបាទអាត្មាថាវាយ៉ាងណេះយ៉ាងនោះទៀតក៏មិនកើតទេបើអស់ប្រមាណម៉ាត់ទៅហើយអាហ្នឹងហ្នឹងហើយគំថាអត់មានចេតនាខ្ញុំរឿងសិក្ខាបទភោជននេះពីការលភោជនៈសិក្ខាបទនេះទោះបីជាដេកលក់គេលួចយកបាយដាក់ក្នុងមាត់លេបគឺក៏ដាច់សិលដែរឮអីខ្ញុំចឹងបានព្រះអង្គសម្ដែងណាលោកយាយបើស្លាអីមិនអីទេលេបទៅលឺអីបើថាអត់មានអីយើងមានស្លាហ្នឹងហើយយើងនោះយាយណោះលេបបឡំទៅឆ្អែតតែល្ងាចទេអាត្មាហ្នឹងឆាន់ស្លាអត់ចេះជែកដែរហ្នឹងចេះលេបដែរហ្នឹងញាតិញោមណាភោជនៈសិក្ខាបទអាត្មានិយាយឡើងហ្នឹងតិចញាតិញោមប៉ោសត់ច្រើនយាយឲ្យញាតិញោមស្ដាប់រឿងវិការលភោជនៈសិក្ខាបទគឺសិក្ខាបទទីប្រមាណទី6ហ៎ញោមសិល8សិក្ខាបទវិការលភោជនៈហ្នឹងគឺទី6មែនទេបន្ទាប់ពីសុរាមែនទេវិការលភោជនាវេរមណីសិក្ខាបទាំងសមាទិយាមិសិក្ខាបទហ្នឹងប្រភេទសិក្ខាបទជាអចត្តសិក្ខាបទជាអចត្តសិក្ខាបទហ្នឹងមានន័យថាសិក្ខាបទដែលមិនប្រកបដោយចិត្តមិនប្រកបដោយចិត្តក្នុងទីនេះសំដៅថាសូម្បីតែយើងមិនដឹងខ្លួនក៏ដាច់សិលដែរតើណាញោមតើដាច់សិលល្មិចដូចញាតិញោមហូបបាយហើយពីថ្ងៃស្រាប់តែពេលសាច់មាន់ហ្នឹងវារៀងសរសៃជាប់ថ្មិញ
ហូបបាយហើយអត់បានដោះថ្មិញអត់បានខ្ពល់មាត់អីស្រួលបួលអីចឹងទៅចាក់ថ្មិញចាក់អីស្រួលបួលចឹងទៅពេលនៅជាប់ថ្មិញហ្នឹងស្រាប់តែពេលថ្ងៃជ្រេតទៅហ្នឹងកលៀសកលៀសណាដល់មិនទេធ្លាក់ក្តុកមកលេបក្អឿស្រាច់បដាយប៉ោសត់ហ្នឹងអស់អាលិញដាច់ទេញោមលឺអីឬក៏ដេកអីមិនស្រួលចឹងទៅដេកពីណាគេយកស្អីដាក់មាត់ចឹងទៅកលៀវហ្នឹងលេបក្អឿអាហ្នឹងក៏ដាច់ដែរទោះបីជាយើងដេកលក់មិនដឹងខ្លួនអ្នកណាយកមកដាក់មាត់ក៏ដាច់សល់ដែរឮអីញោមហើយយើងស្ដាប់ទៅមិនបានព្រះសម្មាសម្ពុទ្ធព្រះអង្គតាំងរឹងម៉េចណែព្រះអង្គគិតញាតញោមវិញទេណាព្រះអង្គគិតប្រសងវិញទេណាសិក្ខាបទប្រសងកន្លែងហ្នឹងព្រះអង្គគិត2ចំណុចផលប្រយោជន៍2ចំណុចទី1ព្រះអង្គការពារកុំឲ្យឆាប់ខូចថ្មិញលោកបើបាយឲ្យមិនព្រមដោះថ្មិញឆាប់ពុកថ្មិញមែនអត់ឮហេឬអត់បាយហើយត្រូវដោះថ្មិញទឹះដៅរបស់